អត្រេងមហាសាច់ដាក់ចំចំធ្ងន់ធ្ងន់ទៅកាន់លោកស្រីត្រីដាណាក្រោយពេលដែលផ្ជាប់ពៀជាមួយនឹងកំឡងសង្ហាសាវ៉ាក្បត់គូដណ្ដឹងបងប្អូនជាទីគោរពរាប់អានប្រព័ន្ធជាមួយនឹងរឿងរ៉ាវដ៏ពូឲ្យចាប់អារម្មណ៍ក្រោយពេលដែលមួយរយៈចុងក្រោយនេះលោកស្រីត្រីដាណាបានផ្ជាប់ពៀជាមួយនឹងតារាម៉ូដែលមេញដែលមានឈ្មោះបော်សំឡេងគឺលោករឿនរិទ្ធាសាលកាលពីអំឡុងថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2023នេះការផ្ជាប់ពៀ របស់លោកស្រីត្រីដាណានីធ្វើឲ្យមានការចិញ្ចាចវិញ្ញាណយ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គមហាក់ដូចមានរឿងរ៉ាវជំរងចម្រាស់មួយបានកើតមានឡើងចំពោះលោករួយរាជសាលផងដែរក្រៅពីដែលមាននារីម្នាក់ដែលមានគណនីហ្វេសប៊ុកឈ្មោះថានិង TikTok ឈ្មោះថាជំទាវតូចបានបង្ហោះនៅការមិនពេញចិត្តក្រៅពីដែលលើកឡើងថាគឺទឹកចិត្តមិនឈ្នះទឹកលុយ ដែលធ្វើឲ្យលោកស្រីត្រីដាណាឆែដប់យ៉ាងខ្លាំងចំណែករឿងនេះផងដែរធ្វើឲ្យម្នាក់ម្នាក់មានការជជែកវែកញែករៀងរៀងខ្លួនរហូតមកទុននឹងពេលបច្ចុប្បន្ននេះហើយនៅក្នុងការជជែកវែកញែកនេះគឺនៅក្នុងការរោគខុសត្រូវស្របពេលដែលលោកស្រីត្រីដាណាបានទទួលយកគ្លៀមភ្លៀមចំពោះលោករស់រិទ្ធិសាលដែលត្រូវបានគេស្គាល់ថាជាបរមម្នាក់ធ្លាប់ជួបពាក្យ ជាមួយនឹងនេរីម្នាក់កាលពីអំឡុងថ្ងៃទី3ខែ1ឆ្នាំ2021ហើយបានក្បត់ចិត្តនេរីរូបនោះនឹងជាពិសេសចាក់តើយកអ្នក៣មាយកូន៣ដែលត្រូវបានកេះស្គាល់ថាជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំដោយធ្វើឲ្យនេរីខាងលើយំតូចចិត្តមិនស្ទើរនោះឡើយបងហោះរឿងរ៉ាវអនុសាវរីនឹងបងហោះនៅបេះដូងព្រះស្ RAM ដែលធ្លាប់បង្ហាញនឹងការជួយចាប់ នឹងជួយចាប់កាន់តែខ្លាំងបន្ថែមទៀតក្រោយពេលដែលអតីតគូដណ្ដឹងចាស់ស្ដាប់ឮនៅពាកសំដីនៅលោករស់រិទ្ធិសាលប្រាប់គូដណ្ដឹងថ្មីថាមិនស្គាល់នារីរូបនោះជាអ្នកណានិងមិនត្រឹមតែបណ្ណដោយលើកឡើងថានារីរូបនោះខ្លួនមិនដាច់ជាប់ពាក្យប៉ុណ្ណឹងឡើយពាក្យប៉ុណ្ណឹងជាមួយនឹងបញ្ហានេះរហូតដល់នៅពេលថ្មីថ្មីនេះអធិរាជមហាសច្ចដែលគឺជាអ្នកសាព័ត៌មានម្នាក់ ដែលតាំងតារីគុណមិនសំចៃមិនបានលើកឡើងបែបនេះចំពោះលោកស្រីត្រីតាណាបើយងទៅតាមការបញ្ជាក់លោកអត្រេជមហាសច្ចបានលើកឡើងថានេះគឺជាមូលហេតុដែលគេមិនយោគមនុស្សស្រីធ្វើជាស្ដាច់ការពុតទៅការកិតរបស់មនុស្សស្រីខ្លីហើយរកឆាប់ជឿឆាប់បបង់ទូនីតិទោះបីជាយ៉ាងណាគឺគូស្នេហ៍មួយគូនេះតែទោះបីជាយ៉ាងណា បងសូមអភ័យទោសដល់ប្អូនស្រីបងមិនគួរលើកយករឿងប្អូនមកវិភាកតល់តែសោះប្អូនធ្វើអ្វីគឺជាសិទ្ធិរបស់ប្អូនតែងាកទៅមើលមើលគួយៗរបស់បងដែលគ្នានៅខ្មែងមិនទាន់នឹងដឹងរឿងអ្វីសោះបែរជាខ្លាចជីជន់រួមចំណែកទទួលនៅក្នុងស្ថានភាពជីវិតបងយល់ថាប្អូននិងពូម៉ៅបានឡើងបានលែងលះគ្នាហើយ បងគឺជាមនុស្សប្រុសដោយគ្នាបងយល់ពីអារម្មណ៍ដោយគ្នាការដែលលែងលះសំអាងទៅលើក្រដាស់ពណ៌សការបិទក្រដាស់ពណ៌សមនុស្សគឺជាអ្នកសរសេរទេតែចិត្តនឹងបេះដូងចាប់ដៃគ្នានឹងក៏ដូចជាមិនអាចសរសេរចាញ់ពីអារម្មណ៍អស់លាយលះរងចាំឡាយផ្ទាល់ដើម្បីប្រស ዳ ការលើកឡើងរបស់អត្រីកមាសាច់នេះក្រ ாய் ពេលដែលលោកស្រីត្រីដាណាបានលើកឡើងដល់គូអាចាប់អារម្មណ៍នៅពាក្យពេចន៍មួយចំនួននិងមិនត្រឹមតែប៉ុណ្ណោះនៅរឿងរ៉ាវមួយចំនួនដែលកើតមានឡើងអ្នកខ្លះក៏បានលើកឡើងនឹងកត់សរសើរដែរដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទៅទូទាត់បានដល់ពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like